ងជួយទៅវិញហើយមែនថាលូកាន់មិនចេះប្រើកាយទៅទៀតបាទចឹងរត់តែជាភាពមានបាក់មួយចូលជុំចំតទីលូកាន់ហើយចូលចេញស្ដាប់លូកាន់ទៅលូកាន់ការទៅគោលភៀវបាទបាត់កាយសាំងទីកំពុងពោះបាទពិបាកបាទពិបាកនៅក្នុងការកែរំចង់គោលជួយទៅវិញហើយមែនថាលូកាន់មិនចេះប្រើកាយទៅទៀតបាទចឹងរត់តែជាភាពមានបាក់មួយតែជាទឹកចិត្តបើការរំចង់គាត់នៅតែវិញទៅអញតាមីក្រុមចង់ណា